សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube Khmer Hotnews យើងខ្ញុំហើយថ្ងៃនេះដែរយើងខ្ញុំសូមលើកយករឿងរ៉ាវរបស់តារាសម្ដែងលោកព្រីងច័ន្ទបុត្រដែលពេលនេះលោកបានភ្ជាប់ស្នេហ៍ជាមួយអនាគតម្ដាយក្មេករបស់តារាកំប្លែងវ៉ានីឡាក្រោយស្ពាយងារជាពោះម៉ៃមួយរយៈពេលមកលោកព្រីងច័ន្ទបុត្រភ្ជាប់ស្នេហ៍ជាមួយអនាគតម្ដាយក្មេកវ៉ានីឡា បាទទោះបីមិនមានសកម្មភាពសិល្បៈជាច្រើនឆ្នាំតែជាជាក់ថាទស្សនិកជនពិតជានៅចាំបានតារាសម្ដែងរូបរាងខ្ពស់ស្រឡះលោកព្រីងច័ន្ទបុត្រដែលថ្មីៗនេះបានធ្វើឲ្យមហាជនជាពិសេសមិត្តភក្តិក្នុងសិល្បៈមានការភ្ញាក់ផ្អើលក្រោយពីបានឃើញលោកសម្រេចចិត្តភ្ជាប់ស្នេហ៍ជាមួយអនាគតម្ដាយក្មេកគូដណ្ដឹងតារាកំប្លែងវ័យក្មេងវ៉ានីឡា គេចាំបានថាលោកព្រីងច័ន្ទបុត្រគឺជាតារាសម្ដែងដែលធ្លាប់មានឈ្មោះបោះសម្លេងចំនួនលោកសុកសភាយូនីស្កូជាដើមដែលលោកកាន់តែទទួលបានការគាំទ្រខ្លាំងបំផុតនោះក្រោយពីលោកបានលេចមុខនៅក្នុងការសម្ដែងចម្រៀងខារ៉ាអូខេក្នុងបទចម្រៀងដែលដកស្រង់ចេញពីខ្សែភាពយន្តរឿងអេហ្វ័រដែលកាលនោះលោកសម្ដែងជាមួយលោកសុកសភាយូនីស្កូសាវពន្លឺ រួមនឹងតួស្រីកែវពេជ្រពិសីដែលសម្ដែងជាតួសាន់ឆាយខ្មែរក្រៅពីនោះលោកក៏បានលេចមុខនៅក្នុងការសម្ដែងរឿងជាច្រើនផងដែរតែក្រៅពីមានតារាវ័យក្មេងរីកដុះដាលរួមជាមួយនឹងលោកបានរៀបអាពាហ៍ពិពាហ៍ជាមួយប្អូនស្រីរបស់ថ្នាក់ដឹកនាំម្នាក់មកលោកក៏បានដកខ្លួនចេញពីអាជីពនេះតែក្រោយមកក៏បានលេចលឺថាចំណងអាពាហ៍ពិពាហ៍របស់លោកព្រីងច័ន្ទបុត្របានដើរដល់ផ្លូវបំបែក ដែលបានសល់នៅកូនប្រុសមួយដែលមានវ័យប្រមាណជា15ឆ្នាំដែលមានរូបរាងស្រស់សង្ហាមិនចាញ់លោកជាឪពុកប៉ុន្មានឡើយបាទទោះបីដកខ្លួនចេញពីការងារសិល្បៈជាច្រើនឆ្នាំតែលោកព្រីងច័ន្ទបុត្រនៅតែមានទំនាក់ទំនងជិតស្និទ្ធជាមួយមិត្តរួមអាជីពដែលជារឿយៗលោកតែងតែលេចមុខនៅក្នុងកម្មវិធីនានារបស់មិត្តភក្តិ ហើយអ្វីដែលគួរឲ្យកត់សម្គាល់ថ្មីៗនេះលោកព្រីងច័ន្ទបុត្របានបើកបង្ហាញពីមុខមាត់គូស្នេហ៍ថ្មីរបស់លោកដែលជានារីវ័យកណ្ដាលម្នាក់ដែលមានរូបសម្រស់ស្រស់ស្អាតផងដែរមិនមែនជារឿងលេងសើចទេសម្រាប់ចំណងស្នេហ៍លើកនេះបើទោះបីមិនមានគម្រោងរៀបអាពាហ៍ពិពាហ៍ក៏ពិតមែនតែលោកព្រីងច័ន្ទបុត្រក៏បានបង្ហាញនៅលិខិតអាពាហ៍ពិពាហ៍ដែលលោកនឹងគូស្នេហ៍បានចុះរួចរាល់សមស្របទៅតាមផ្លូវច្បាប់ នៅក្នុងបណ្ដាញសង្គមដែលមិនមានការលាក់លៀមនោះទេហើយក្នុងនោះលោកក៏បានលើកឡើងថាស្នេហាអេតាស៊ីវិលរអិលជាងស្នេហាអាពាហ៍ពិពាហ៍ជាមួយនឹងការបង្ហាញមុខគូស្នេហ៍ថ្មីរបស់លោកក៏ទទួលបានការចាប់អារម្មណ៍ពីសំណាក់មហាជនក៏ដូចជាមិត្តភក្តិក្នុងសិល្បៈហើយក្នុងនោះក៏មានការជូនពរឲ្យចំណងស្នេហ៍របស់អ្នកទាំងពីររឹងមាំនិងស្រឡាញ់គ្នាជារៀងរហូតទៀតផង អ្វីដែលធ្វើឲ្យមហាជនកាន់តែមានការភ្ញាក់ផ្អើលនោះគឺគូស្នេហ៍ថ្មីរបស់លោកព្រីងច័ន្ទបុត្រត្រូវបានគេស្គាល់ថាជាម្ដាយរបស់គូដណ្ដឹងតារាកំប្លែងវ៉ានីឡាហើយបើទោះបីអ្នកស្រីមានវ័យច្រើនជាងលោកព្រីងច័ន្ទបុត្រជាស្វាមីប្រមាណជា4ឆ្នាំក៏ពិតមែនតែគេសម្គាល់ឃើញថាអ្នកទាំងពីរមើលទៅស័ក្តិសមគ្នាជាខ្លាំង ខ្លះលើកឡើងថាបើទោះបីម្ដាយក្មេកវ៉ានីឡាមានកូនកំលោះទៅហើយក្តីតែសម្រាប់របស់អ្នកស្រីនៅតែស្អាតខ្ញង់មិនចាញ់ក្រមុំក្រមុំប៉ុន្មានឡើយបើមិនដូចនេះទេមិនមែនលោកព្រីងច័ន្ទបុត្រធ្លាក់ក្នុងអន្លង់ស្នេហ៍បែបនេះឡើយក្នុងនោះក៏មានការប្រឡូយថាមុននឹងសម្រេចចិត្តដាក់ដៃគ្នាទៅចុះសម្បត្តិអាពាហ៍ពិពាហ៍តាមផ្លូវច្បាប់គូស្នេហ៍ដែលស្ពាយងារជាពោះម៉ាយនិងអ្នកមានម៉ាយមួយគូនេះបានស្វែងយល់ចិត្ត
ពេញចិនបត់ចាប់ដាក់បង្ហាញរូបភាពផ្អែមល្ហែមជាមួយភរិយាថ្មីនឹងបានបណ្ដាទៅធ្វើបន់នឹងបានបណ្ដាគ្នាទៅធ្វើបន់រួមគ្នាកាលពីអំឡុងពិធីបន់ភ្ជុំបន់កន្លងទៅយ៉ាងរីករាយទៀតផងហើយអ្វីដែលពិសេសនោះលោកព្រេងចន្ទបុត្រហាក់ពេញចិត្តពេញថ្លើមជាមួយនឹងចំណងស្នេហ៍ថ្មីនេះដោយលោកបានសរសើរពីសំណាងរបស់ខ្លួនថាជាតិនេះបានប្រពន្ធល្អម្នាក់មិនមែននរណានរណាចេះតែមានសំណាងនោះទេអ្វីជាបំណងរបស់ទេវតាព្រោះថាស្រីល្អមិនព្រោះថាស្រីល្អមានមិនខ្វះតែប្រពន្ធល្អមិនងាយរកបានឡើយការលើកឡើងជាសាធារណៈបែបនេះបានធ្វើឲ្យមិត្តភ័ក្តិជាច្រើនខមមិនសរសើរនឹងជូនពរដល់លោកដែលអាចរកនារីល្អម្នាក់ជាដៃគូដោយខ្លះបានលើកឡើងថាកុំភ្លេចពេលមានប្រពន្ធល្អនៅក្នុងដៃហើយត្រូវចេះថែរក្សាកុំដល់ពេលបាត់បង់ទើបស្ដាយក្រោយនោះអ្វីៗនឹងហួសពេលទៅហើយដោយឡែកលោកព្រីងចន្ទបុត្រក៏បានតបវិញថាជីវិតមនុស្សខ្លីណាស់
ត្រូវរកសេចក្តីសុខដាក់ខ្លួនឲ្យបានច្រើនបន្តិចងាកមកម្ដាយក្មេកវ៉ានីឡាឯណេះវិញក៏បានអរគុណទៅនឹងការសរសើររបស់លោកព្រីនចន្ទបុត្រជាស្វាមីផងដែរដើម្បីទទួលបានព័ត៌មានកំសាន្តថ្មីថ្មីមុនគេតាក់ទងជាមួយនឹងជីវិតឯកជនរបស់តារាក្នុងសិល្បៈលោកអ្នកអាចចុច Like Subscribe និងរូបកណ្ដឹងនៅក្នុង Channel YouTube ខ្មែរ Hot News របស់យើងខ្ញុំសូមអរគុណ។